តលេខាធិការក្រសួងព័ត៌មានដែលជាក្មួយរបស់ឯកឧត្តមខៀវកញ្ញរតបានទទួលមរណភាពហើយទីងយ៉ង1 FKX និង FTV FB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័សលោកផុសសវណ្ណអគ្គនាយកនៃអគ្គនាយកដ្ឋានសោទស្សន៍នៃក្រសួងព័ត៌មានបានបញ្ជាក់ប្រាប់ព័ត៌មាននៅក្នុងស្រុកមុននេះបន្តិចថាក្មួយបង្កើតរបស់ឯកឧត្តមខៀវកញ្ញរតរដ្ឋមន្ត្រីក្រសួងព័ត៌មានបានកៀងបេះដូងស្លាប់នៅព្រឹកថ្ងៃទី9ខែមេសាឆ្នាំ2019នេះក្មួយរបស់ឯកឧត្តមខៀវកញ្ញរតដែលស្លាប់ខាងលើមានឈ្មោះនីវនៅបញ្ញាពិសិដ្ឋអនុរដ្ឋលេខាធិការក្រសួងព័ត៌មានក្នុងនោះដែរបើតាមលោករដ្ឋលេខាធិការក្រសួងព័ត៌មានបានបញ្ជាក់នៅលើ Facebook របស់លោកថាលោកនីវនៅបញ្ញាពិសិដ្ឋជាមន្ត្រីសកម្មនិករបស់ក្រសួងព័ត៌មានវ័យក្មេងហើយលោកបានចូលរួមរំលែកតុកជាមួយក្រុមគ្រួសារសពលោកនាងនៅបញ្ញាពិសិដ្ឋផងដែរនាងខ្ញុំអែស្រីណាត់ប្រកាសវិទ្យា TVB 99វិនិច្ឆ័យ